សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel meiyun Easy Chinese ដែលជា Channel មួយផ្ដល់នូវចំណេះដឹងទាក់ទងនឹងការរៀនភាសាចិនចំពោះអ្នកដែលបានចូលមើលវីដេអូមេរៀនសូមជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងបើសិនជាគាំទ្រឲ្យមានការផលិតនៅវីដេអូមេរៀនថ្មីៗជាបន្តទៀតសម្រាប់វីដេអូមេរៀននៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញនៅពាក្យគ្រឿងទេសដែលយើងញ៉ាំជាប្រចាំថ្ងៃចំនួន33ពាក្យដូច្នេះតោះចាប់ផ្ដើមមេរៀនទី1អំបិលភាសាចិនហៅថាយានទី2ស្ករភាសាចិនហៅថាថាងទី3ប៊ីចេងភាសាចិនហៅថាវ៉ៃជីងទី4ម្សៅស៊ុបមាន់ភាសាចិនហៅថាជីជីងហ្វឺនទី5ម្ទេសម៉ដ្ឋភាសាចិនហៅថាឡា椒ហ្វឺនទី6ម្រេចម៉ដ្ឋភាសាចិនហៅថាហ៊ូ椒ហ្វឺនទី7ម្សៅខ្ទឹមភាសាចិនហៅថាតាស៊ន់ហ្វឺនទី8ផ្កាច័ន្ទភាសាចិនហៅថាប៉ាចៅទី9ឈើអែមភាសាចិនហៅថាកล้วย皮ទី10ទឹកត្រីភាសាចិនហៅថា鱼露
ទី11ទឹកស៊ីអ៊ីវភាសាចិនហៅថាចាំងយ៉ូចាំងយ៉ូទី12ប្រេងឆាភាសាចិនហៅថា食用油食用油ទី13ប្រេងអូលីវភាសាចិនហៅថាកានឡានយ៉ូកានឡានយ៉ូទី14ប្រេងខ្យងភាសាចិនហៅថាហៅយ៉ូហៅយ៉ូទី15ទឹកម្ទេសភាសាចិនហៅថាឡាជាវចាំងឡាជាវចាំងទី16ទឹកប៉េងប៉ោះភាសាចិនហៅថាហ្វានឈៀចាំងហ្វានឈៀចាំងទី17ទឹកខ្មេះភាសាចិនហៅថាឈូឈូទី18សៀងភាសាចិនហៅថាតូចាំងតូចាំងទី19ដំណាប់ភាសាចិនហៅថាគួចាំងគួចាំងទី20បឺភាសាចិនហៅថាហួងយ៉ូហួងយ៉ូទី21ឈីសភាសាចិនហៅថាจือชื่อจือชื่อ22សាច់ក្រក
ភាសាចិនហៅថា香肠香肠23 hot dog ភាសាចិនហៅថា热狗热狗24ស្រូវភាសាចិនហៅថា水稻水稻25អង្ករភាសាចិនហៅថាតាមីតាមី26បាយភាសាចិនហៅថាមីហ្វាន់មីហ្វាន់27បបរភាសាចិនហៅថាជោជោបបរសហៅថាបាយជោបាយជោបបរសាច់ជ្រូកហៅថាជូជោជូជោបបរត្រីហៅថាយីជោយីជោបបរមាន់ហៅថាជីជោជីជោបបរគ្រឿងសមុទ្រហៅថា海鲜粥海鲜粥ទី28មីភាសាចិនហៅថាមៀនថៅមៀនថៅមីសរសៃមូលហៅថាមីហ្វឺនមីហ្វឺនចំណែកឯមីសរសៃសំប៉ែតហៅថាហឿហ្វឺនហឿហ្វឺន29ម្សៅមីភាសាចិនហៅថាមានហ្វឺនមានហ្វឺន30តៅហ៊ូភាសាចិនហៅថាតូហ្វូតូហ្វូ31នំប៉ាវនំប៉ាវអត់ស្នូលភាសាចិនហៅថាម៉ានថូម៉ានថូចំណែកឯនំប៉ាវមានស្នូលហៅថាប៉ោជឺប៉ោជឺ32គៀវភាសាចិនហៅថាចៅជឺចៅជឺ33គុយទាវភាសាចិនហៅថាគួថៅគួថៅ
សម្រាប់វីដេអូមេរៀនអំពីគ្រឿងទេសនៅក្នុងថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការទស្សនាវីដេអូមេរៀនតាំងពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយៗទៀតសូមអរគុណសូមជម្រាបលា